បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូនេះមួយជា accounting principle បាទឥឡូវយើងចូលដល់មេរៀនទី1បាទចាប់ផ្ដើមដំបូងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាសូមយកចិត្តទុកដាក់ហើយមេរៀនទី1នេះគឺសំខាន់វាជាចំណុចដែលធ្វើឲ្យយើងអាចបន្តទៅមេរៀនបន្តបានបាទតែបើសិនជាមេរៀនទី1នេះបងប្អូនរំលងវាឬក៏តាមមិនទាន់ត្រង់កន្លែងណាមួយនោះគឺពិបាកនៅក្នុងការបន្តទៅមេរៀនបន្តណាស់បាទហើយបើតាមបទពិសោធន៍របស់ខ្ញុំនិស្សិតមួយចំនួនធំពេលដែលគាត់មិនច្បាស់លាស់នៅក្នុងមេរៀនទី1ហើយគាត់នឹងបោះបង់នៅជំនាញគណនេយ្យចោលតែម្ដងបាទអញ្ចឹងបងប្អូនសូមយកចិត្តទុកដាក់ឲ្យមែនទេណាអូខេមេរៀនទី1និយាយអំពី recording transaction ការកត់ត្រាប្រតិបត្តិការបាទការកត់ត្រាប្រតិបត្តិការរបស់ក្រុមហ៊ុនជាទូទៅយើងផ្ដោតលើហ្នឹងណាអូខេនៅក្នុងនេះមានការណែនាំខ្លះខ្ញុំសូមអានបន្តិចដើម្បីបញ្យល់សេចក្តីឬក៏គោលបំណងនៃមេរៀនរបស់យើងមេរៀនទី1នេះបាទថា this chapter revise how transactions are recorded in the accounting system បាទអញ្ចឹងគេថានៅក្នុងមេរៀននេះគឺរំលឹកឡើងវិញអំពីរបៀបនៃការកត់ត្រាប្រតិបត្តិការនៅក្នុងប្រព័ន្ធគណនេយ្យអូខេរបៀបនៅក្នុងការកត់ត្រាប្រតិបត្តិការនៅក្នុងប្រព័ន្ធគណនេយ្យIt describes the accounting equation on which the principle of the voluntary bookkeeping is based. But then explain in broad outline the nature of the voluntary bookkeeping and balance on account. អញ្ចឹងគេថាវានឹងធ្វើការបរិយាយទៅលើសមីការគណនេយ្យបាទដែលគោលការណ៍ដែលជាគោលការណ៍នៃការចុះបញ្ជីទ្វេភាគហើយការកត់ត្រាគណនេយ្យត្រូវផ្អែកទៅលើបាទការកត់ត្រាគណនេយ្យត្រូវផ្អែកទៅលើប្រព័ន្ធចុះបញ្ជីទ្វេភាគហ្នឹងអូខេបាទបន្ទាប់មកវាបញ្យលបន្ថែមអំពីលក្ខណៈនៃ double entry និងការកត់ត្រាគណនេយ្យការចុះបញ្ជីទ្វេភាគនៃការកត់ត្រាគណនេយ្យហើយនឹងការបូកសរុបគណនីនីមួយៗបាទអញ្ចឹងកត់ត្រាហើយយើងបូកសរុបហ្នឹងវាមានណែនាំអញ្ចឹងបាទFinally, it look at credit transaction and sales tax បាទហើយចុងក្រោយគឺផ្ដោតទៅលើប្រតិបត្តិការជំពាក់ដែលក្នុងនោះមានទិញជំពាក់លក់ជំពាក់ហើយនឹងពន្ធនៃការលក់ sales tax អូខេអញ្ចឹងផ្ដោតទៅលើ the voluntary bookkeeping យើងហៅថាការកត់ត្រាបន្ទាប់មកសរុបbalance របស់គណនីនីមួយៗសមតុល្យរបស់គណនីនីមួយៗអានឹងនៅក្នុងសភៅធំ ledger account ហើយនឹងចុងក្រោយផ្ដោតទៅលើប្រតិបត្តិការជំពាក់ដែលមាន sale credit sale មាន credit purchase រួមទាំង sale tax អូខេបងប្អូនអញ្ចឹងមេរៀនទី1យើងផ្ដោតចំណុចទាំងអស់នេះតែអញ្ចឹងនៅក្នុងនេះខ្ញុំមិនអាន content ទេ learning outcome ក៏ខ្ញុំសូមមិនបាច់អានបងប្អូនទាំងគ្នាយើងចូលទៅដល់សាច់រឿងសំខាន់របស់យើងបាទThe nature of business transaction and accounting បាទលក្ខណៈនៃប្រតិបត្តិការជំនួញហើយនឹងគណនេយ្យបាទលក្ខណៈនៃប្រតិបត្តិការជំនួញហើយនឹងគណនេយ្យអញ្ចឹងនៅក្នុងនេះយើងនិយាយអំពី business transaction សិនតាមតើនៅក្នុងជំនួញវាមានប្រតិបត្តិការស្អីហើយគណនេយ្យយើងត្រូវតែធ្វើយ៉ាងម៉េចចំពោះរឿងរ៉ាវទាំងអស់នោះបាទយើងត្រូវ input យ៉ាងម៉េចអញ្ចឹងចំណុចដំបូងបំផុតយើងជជែកគ្នាអំពី business entity បាទ business entity អង្គភាពជំនួញអញ្ចឹងនៅក្នុងគណនេយ្យដើម្បីអាចកត់ត្រាបានល្អប្រសើរឬការបានល្អប្រសើរត្រូវតែបែងចែកអង្គភាពជំនួញនេះឲ្យដាច់ដោយឡែកមួយបាទអញ្ចឹងស្អីគេអង្គភាពជំនួញយើងមើលទាំងអស់គ្នាបងប្អូន Okay a business is always assumed to be completely separate from its owner បាទអញ្ចឹងគេថាជំនួញគឺតែងតែត្រូវបានគេសន្មតថាវាដាច់ចេញពីគ្នាយ៉ាងដាច់ស្រឡះយ៉ាងដាច់ស្រឡះពីម្ចាស់របស់វាបាទអញ្ចឹងម្ចាស់ហើយនឹងក្រុមហ៊ុនគឺរឿងពីរផ្សេងគ្នាអត់ឲ្យយកមកលោកឡំគ្នាទេបាទហ្នឹងគឺ concept រួមរបស់គេអញ្ចឹងក្រុមហ៊ុនផ្សេងម្ចាស់របស់ក្រុមហ៊ុនផ្សេងអូខេគេថា the owner private income and expenditure asset and liability are not recorded in business book ណាអញ្ចឹងគេថាចំណូលចំណាយទ្រព្យបំណុលផ្ទាល់ខ្លួនរបស់ម្ចាស់
ទាំងអស់នេះគឺមិនត្រូវកត់ត្រានៅក្នុងសៀវភៅរបស់ក្រុមហ៊ុនទេចំណូលរបស់ម្ចាស់ផ្ទាល់ខ្លួនអត់កត់ចំណាយអីផ្សេងៗទ្រព្យផ្សេងៗហ្នឹងគឺអត់កត់ចូលទេអញ្ចឹងត្រូវដាច់តម្លៃពីគ្នារឿងម្ចាស់គឺម្ចាស់រឿងក្រុមហ៊ុនគឺក្រុមហ៊ុនអូខេ This concept is known as a business entity បាទអញ្ចឹងទស្សនៈមួយនេះហៅថា business entity ឃើញទេអញ្ចឹងយើងឃើញទស្សនៈមួយគឺ business entity អញ្ចឹងនៅក្នុងការងារគណនេយ្យគឺប្រកាន់យក business entity គឺយើងយកក្រុមហ៊ុនកត់ត្រារឿងរ៉ាវក្រុមហ៊ុនឲ្យដាច់ពីរឿងរ៉ាវឯកជនរបស់ម្ចាស់អូខេបន្តទៀតបងប្អូនណាគេថា a business enter into transaction with other businesses and with individual including its owner បាទអញ្ចឹងក្រុមហ៊ុនមួយអាចចាប់ផ្ដើមបង្កើតឲ្យមានប្រតិបត្តិការជាមួយនឹងក្រុមហ៊ុនដទៃក្រុមហ៊ុនយើងធ្វើប្រតិបត្តិការជាមួយក្រុមហ៊ុនដទៃហើយនឹងជាមួយនឹងបុគ្គលជួនកាលជាក្រុមហ៊ុនជួនកាលជាបុគ្គលណានិងបុគ្គលផ្សេងៗដែលរួមទាំងម្ចាស់វាផងដែរណាអាចធ្វើការជាមួយគ្នាហ្នឹងអូខេ It provide good or service to other in exchange of money បាទអញ្ចឹងbusiness គឺផ្ដល់ទំនិញឬក៏សេវាកម្មអាហ្នឹងយើងបានបងប្អូនបានឆ្លងកាត់មុខវិជ្ជា introduction to business ហើយបាទអញ្ចឹងវាផ្ដល់ទំនិញឬក៏សេវាកម្មទៅឲ្យអ្នកដទៃគោលបំណងទទួលបាននៅលុយមកវិញឬក៏ប្រាក់ចំណេញបាទអូខេអានេះ error តិចណា in order to do this is normally need to obtain item in exchange of money បាទអញ្ចឹងគេថានៅក្នុងដើម្បីធ្វើការនេះបានជាទូទៅគេត្រូវការទំនិញគេត្រូវការរបស់របរបាទដើម្បីផ្លាស់ប្ដូរវាដោះដូរវាទៅជាលុយហ្នឹងបាទទៅ item ហ្នឹងគឺអាចជា good អាចជា service good ហ្នឹងអាចមានស្អីទាំងអស់ប៉ុណ្ណឹងហ្នឹងបាទ service អីផ្សេងៗហ្នឹង For example a retailer need to buy good to sell ឃើញទេអញ្ចឹងបើឧទាហរណ៍សម្រាប់អ្នកលក់រាយគឺគាត់ត្រូវការទិញទំនិញណាយកទំនិញមកដើម្បីលក់វិញហ្នឹងដូរទៅជាលុយអូខេបាទអាហ្នឹងហើយជា transaction នោះអាហ្នឹងហើយជា business transaction អញ្ចឹងវាត្រូវការរឿងរ៉ាវដើម្បីដូរបាទដើម្បីដូរទៅជាលុយហ្នឹងនៅក្នុង business យើងមិនភាគច្រើនយើងអត់ដូររបស់នឹងរបស់ទេឥឡូវនេះណាកាលពីសម័យមុនបាទដែលមិនទាន់មានលុយអាហ្នឹងគេដូររបស់នឹងរបស់ហើយវាពិបាកគណនាជួនកាលទៅពិបាករកអ្នកទិញបាទគេចង់បានរបស់យើងតែយើងមិនចង់បានរបស់គេអញ្ចឹងដូររបស់នឹងរបស់ដូរអត់បានទេអាហ្នឹងរឿងអញ្ចឹងបងប្អូនតែពេលមានលុយបានអូខេតាអញ្ចឹងគេថា the business exists to make profit for its own បាទអញ្ចឹងរឿងបន្តមួយថ្មីទៀតគេថាក្រុមហ៊ុនជាអ្នកដែលរកឲ្យបាននៅឬក៏បញ្ចេញឲ្យបាននៅ profit ប្រាក់ចំណេញទៅឲ្យម្ចាស់របស់ពួកវាអញ្ចឹងម្ចាស់ដាក់លុយចូលទៅក្នុងក្រុមហ៊ុនត្រូវរកប្រាក់ចំណេញឲ្យម្ចាស់ហើយក្រុមហ៊ុនរកប្រាក់ចំណេញហ្នឹងតាមរយៈសកម្មភាពមិញហ្នឹងណាគឺការដោះដូរនៅទំនិញឬក៏សេវាកម្មអូខេបងប្អូនមើលបន្តទៀតណា Accountant often refer to an organization that prepare account as entity បាទអញ្ចឹងសម្រាប់អ្នកធ្វើការគណនេយ្យឬក៏គណនេយ្យករគឺត្រូវតែបាទ often refer មានថាជានិច្ចកាលតែងតែរៀបចំគណនីបាទរៀបចំគណនីសម្រាប់អង្គភាពជំនួញបាទអញ្ចឹងគណនេយ្យករមិនមែនធ្វើការឲ្យម្ចាស់ទេគណនេយ្យករធ្វើការឲ្យក្រុមហ៊ុនបាទឲ្យក្រុមហ៊ុនអញ្ចឹងយើងត្រូវស្គាល់ពាក្យថា entity បាទ entity អញ្ចឹងអា entity ហ្នឹងគឺយ៉ាងម៉េចបាទអញ្ចឹងអានេះ business entity ជាអង្គភាពហ្នឹងណាបាទអញ្ចឹងតាមពិតវាបានឆ្លើយ concept នេះនៅខាងលើរួចហើយបាទឥឡូវគ្រាន់តែគេមកបញ្ជាក់បន្ថែមទេអញ្ចឹងគេឲ្យនិយមន័យមួយឡើងវិញណាគេថា definition តើតើ entity an entity is any organization that prepare account as a separate entity from its owner អញ្ចឹងគេថាអង្គភាពមួយគឺជាអង្គភាពទាំងឡាយ entity នេះគឺជា organization ស្ថាប័នទាំងឡាយបាទនិយាយថាស្ថាប័នចឹងស្ថាប័នទាំងឡាយដែលរៀបចំគណនីទាំងឡាយ prepare accounts បាទរៀបចំគណនីទាំងឡាយឲ្យដាច់ដោយឡែកជាអង្គភាពដាច់ដោយឡែកពីម្ចាស់របស់វាអញ្ចឹង
ហៅថា entity មួយគឺជាស្ថាប័នដែលរៀបចំរបាយការណ៍ហិរញ្ញវត្ថុឬក៏រៀបចំគណនីទាំងឡាយឲ្យដាច់ដោយឡែកពីម្ចាស់អានោះហៅថា entity អញ្ចឹងនៅក្នុងពេលយើងទៅធ្វើការនៅក្នុងចំនួននោះគឺជា entity business entity ហើយម្ចាស់ផ្សេងអត់រាប់ថាជា entity ទេបាទម្ចាស់ជា owner ហ្នឹងជាអង្គភាពផ្សេងមួយទៀតបាទយើងអត់រាប់ទេតែ entity គឺជាកន្លែងដែលយើងទៅធ្វើការហើយរៀបចំរបាយការណ៍មិនឲ្យយករឿងរ៉ាវរបស់ម្ចាស់មកលោកឡំអាហ្នឹងហើយ entity អូខេបងប្អូនអញ្ចឹងនៅក្នុង concept នេះយើងឃើញបែងចែកហើយបងប្អូនណាអញ្ចឹងបើសិនជាខ្ញុំគូររូបគឺទី1មាន entity នៅខាងនេះបាទ entity បាទ entity ហើយមកខាងទៀតគឺមាន owner បាទអញ្ចឹងនៅក្នុង concept ហ្នឹងគឺ owner បើសិនជាច្រើនគ្នាយើងដាក់ S មកបាទអញ្ចឹងរឿងរ៉ាវរបស់ owner គឺផ្សេងរឿងរ៉ាវរបស់ entity គឺជារឿងដែលគណនីត្រូវធ្វើការកត់ត្រាហើយយើងរៀនក្នុងការងារគណនីហ្នឹងគឺធ្វើការឲ្យ entity អូខេបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់ពាក្យថា entity business entity ហើយនិង owner បានដាច់ដライណាអញ្ចឹងឲ្យតែផ្ដោតទៅលើថា business entity សំដៅទៅលើការបែងចែករវាងក្រុមហ៊ុនផ្សេងហើយនិងម្ចាស់ផ្សេងអញ្ចឹង entity ហ្នឹងគឺជាក្រុមហ៊ុនដែលយើងត្រូវរៀបចំរបាយការណ៍ធ្វើការងារនៅក្នុងនោះអូខេបាទអញ្ចឹងកុំឲ្យវែងពេកអញ្ចឹងវីដេអូនេះខ្ញុំសូមណែនាំប៉ុណ្ណេះបាទអញ្ចឹងបងប្អូនបានស្គាល់ពាក្យថា business entity បាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសិនសូមអរគុណច្រើនសូមជម្រាបលាបាទ